បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាផងដែរដែលចូលទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិចារិនទាំងអស់គ្នាទីមេត្រីបាទឥឡូវនេះខ្ញុំមកដល់លើទឹកដីនៃវត្តបាទវត្តអូទំព័រដែលស្ថិតនៅក្នុងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យដែលកំពុងតែនេះកំពុងតែធ្វើតបូលភីអីណាចឹងខ្ញុំចូលមកគឺស្គាល់គ្នាបងប្អូនស្គាល់គ្នាដល់ខាងជាងមកខាងផ្សារទៅអីដែលខ្ញុំស្គាល់ហ្នឹងក៏ចូលមកលេងតែសាខ្ញុំមកនេះគឺមកយកបាទក្រុមភ្លេងពិនពៀតយកទៅផ្ទះវិញបាទខ្ញុំមកខាងអូទំព័រនៅខាងនិយាយពិនពៀតលេងនៅខាង93បងប្អូនបាទ93ចឹងខ្ញុំមកនេះគឺជាឱកាសហ្នឹងក៏ផ្ដិតយកទស្សនភាពនៅក្នុងវត្តបាទទឹកដីវត្តអូទំព័រចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនភាពនាពេលបច្ចុប្បន្ននេះបងប្អូននេះគឺទស្សនភាពនៅវត្តអូទំព័រនាពេលបច្ចុប្បន្នអញ្ចឹងខ្ញុំអត់បានដើរថតទៅឆ្ងាយទេបងប្អូនដោយសារវត្តអូទំព័រនេះដូចអត់មានអីទេបងប្អូនមានកត់ចាស់នោះកត់ចាស់មាននោះមានកត់លោកប្រហែលអង្គដែរបងប្អូនតិចដែរមើលទៅបាទហើយវាលវឹងល្វើយបងប្អូនហើយនេះគឺកំពុងតែកសាងនៅព្រះវិហារនេះអានេះប្រហែលជាព្រះវិហារចាស់នេះបាទជាងកំពុងតែធ្វើបាទអញ្ចឹងខ្ញុំនឹងបង្ហោះដ្រូនទៅឲ្យបងប្អូនមើលបាទនៅពូព្រះវិហារអីខ្ញុំបង្ហោះដ្រូនទៅបងប្អូនអញ្ចឹងខ្ញុំថតទស្សនភាពទីតាំងឲ្យបងប្អូនមើលបាទឥឡូវបាទទស្សនាទាំងអស់គ្នាបងប្អូនពីលើអាកាសវិញម្ដងបាទខ្ញុំអត់បានថតខាងក្រោមទេដោយសារខ្ញុំបញ្ញាប់ដែរបងប្អូនអញ្ចឹងម៉ោង 10 កន្លះហើយលោកខ្ញុំផុសដ្រូនពីលើអាកាសបងប្អូនមើលសិន